គឺបញ្ជូនជនសង្ស័យជួញដូរសារធាតុញៀនទៅកាន់តុលាការកាលពីព្រឹកថ្ងៃប្រហោះ10កើតខែមិញឆ្នាំចសម្រិទ្ធសកពុទ្ធសករាជ2562ត្រូវនឹងថ្ងៃទី14ខែកុម្ភៈឆ្នាំ2019កម្លាំងកងរាជអាវុធហត្ថខេត្តបាត់ដំបងគឺបានបង្កើតគណៈកម្មាធិការដើម្បីត្រួតពិនិត្យបឋមទៅលើគ្រឿងញៀនដែលបានដកហូតពីជនសង្ស័យនិងមានការចូលរួមពីសំណាក់លោកប៉ងច័ន្ទសុយុទ្ធរាព្រះរាជអាជ្ញាបាទព្រះរាជអាជ្ញាលោកជីសុភាពអធិស្ឋានលោកប៉ងច័ន្ទសុយុទ្ធរាជាព្រះរាជអាជ្ញានិងលោកជីសុភាពជាកលាបញ្ជីព្រមជាមួយនឹងមន្ត្រីជំនាញនៃកងរាជអាវុធហត្ថលើផ្ទៃប្រទេសមន្ត្រីជំនាញកងរាជអាវុធហត្ថខេត្តបាត់ដំបងនឹងបានបំពេញនីតិវិធីបញ្ជូនជនសង្ស័យទៅកាន់តុលាការនៅល្ងាចថ្ងៃដដែលផងដែរបាទអត្តបទនេះគឺរៀបរៀងក៏ដូចជាបាទចុះជោគផ្ទាល់ដោយលោកករណាដែលជាអ្នកឆ្លើយឆ្លងព័ត៌មានយើងប្រចាំទឹះបាត់ដំបងប៉ៃលិនផងដែរយើងដឹងហើយថាតកតងទៅនឹងបញ្ហាគ្រឿងញៀនជាបញ្ហាដ៏ធំនាពេលបច្ចុប្បន្ននេះសម្រាប់សង្គមជាតិបាទហើយក៏ជាបញ្ហាអន្តរជាតិដែលមានចែងនៅក្នុងគោលនយោបាយភូមិឃុំមានសវត្ថិភាពរបស់រាជរដ្ឋាភិបាលផងដែរហើយជាទូទៅតកតងទៅនឹងបញ្ហាគ្រឿងញៀនគឺត្រូវបានបង្ក្រាបជាបន្តបន្ទាប់បាទហើយបើតាមរបាយការណ៍របស់ក្រសួងហាផ្ទៃនៅក្នុងឆ្នាំ2018នេះបាទគឺមានការដកហូតនៅសារធាតុញៀនក៏ដូចជាថ្នាំញៀនបានប្រមាណជា500គីឡូបាទបានការដកហូតនឹងរហូតដល់ទៅ500គីឡូបាទនេះគឺជាការសាទរមួយសម្រាប់សមាជិកពពន់ដែលលោកខិតខំប្រឹងប្រែងហើយសូមបន្តនៅសកម្មភាពបោះសម្អាតបញ្ហាគ្រឿងញៀននេះជាបន្តទៀតផងដែរបាទតកតងទៅនឹងករណីជាបន្តទៀតបាទដែលលោកករណាលោកបានផ្ដល់